ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តជាមួយចម្រៀងចាប៉ីឆ្លើយឆ្លងក្រោមចំណងជើងថាបញ្ញាស្មារបំណិលច្រៀងដល់លោកអ៊ំប្រាឈួននិងនាងព្រំផល្លាដូចតទៅក្លួនខ្ញុំលើកហាត់បង្គំគុណត្រៃរតន៍ជីវធស័ក្តិសិទ្ធពិតប្រកាសគុណមេត្តាបៃតាបុព្វការីគុណគ្រូគុណត្រៃបាវៃចនានៅក្នុងសីមារតន៍បុរីវត្ថុស័ក្តិសិទ្ធជួយជាស័ក្តិសីជាបៃរំលឹកតាមបុរាណរួចហើយខ្លួនខ្ញុំសុំជួបនឹងនាងផល្លាដៃគូជាយូរហើយអស្ចារ្យឥឡូវនាងកុំបង្អង់ខានយើងមិនមែនចង់ចំណេញអីខាតតាមខ្នាតរបស់ពីបុរាណយើងមានលទ្ធភាពចេះត្រមបានជូនសន្តានទាំងប្រុសស្រីលោកស្ដាប់ខ្ញុំដោយពាក្យពេចន៍ក្រែងប៉ះទង្គិចខុសនឹងត្រូវសុំអភ័យទោសដែលជាទូទៅឥឡូវនឹងនាងព្រំផល្លាស្រីមានកិច្ចមានកលឆ្ងល់ទាំងណាចង់សួរការចម្រៀងចប៉ៃឯងនាងមានបញ្ហាអំពីអ្វីចង់សួរអត្តន័យទាំងណាខ្លះរៀបរាប់បាយឡើងវិញដើម្បីបញ្ចេញជូនសន្តានភារៈយើងជាអ្នកបុរាណមិនមែនទុកថាខ្លួននឹងបញ្ញាច្បាស់ក៏ប៉ុន្តែធ្លាប់ច្រៀងជាមួយគ្នាជូនមីកមីជាប្រវត្តិសាស្ត្រឥឡូវផល្លាចង់ដឹងទាំងណាខ្លះឲ្យច្បាស់សួរពាក្យសំដីអាយើយអើចែកជូនបងប្អូនបរិសុទ្ធស្ត្រីThank you.
ចឹងពេកបងມັນបច្ចុយមែនទេបងបញ្ញាស្មើបំណុលផុសផុលអីសួយខ្ញុំឆ្លើយអេមានអ្វីផ្ញើខ្ញុំផ្លាយញ៉ាំនំឬផ្ញើចំណីមិនក៏មកអីសួយចឹងបដឹងផ្ញើបន្តិចមកស្រីមាននំចាក់ឬនំខ្ញីស្រីអីផ្ញើឲ្យខ្ញុំនំពីឬនំប៉័ងឬនំចាំងផ្ញើមកចុះញ៉េចាំងឲ្យខ្ញុំផ្ញើអីច្រៀងដឹងត្រូវខុសសួរនេះសួរសម្រិតសម្រាំងម៉េចក៏មិនផ្ញើគ្នាផងព្រោះបងនៅអត់ឃ្លាតយ៉ាងខ្លាំងអត់មានស្អីបង
បើមាននំពៀឬនំប៉ាំងអាណាសម្រាំងសម្រាំងផ្ញើគ្នាខ្លះអាយេយអេនេះប្រាប់ផល្លាឯងឲ្យដឹងច្បាស់ព្រោះពាក្យចាស់ថាបញ្ញាស្មើបំណុលមិនហ៊ានយកទេនាងផលពីព្រោះបំណុលនឹងនាំគេថាបំពីបំពីតណាពាក្យនឹងស្ដាប់យល់ណាស់ពាក្យចាស់មកជាពរដ៏មានបញ្ញាស្មើបំណុលខ្ញុំគិតរិះជៀនគឺមិនបំពីនផលអាស្រ័យពាក្យចាស់គេថាចេះទេតាបានជាបំញើស្មើបំណុលយ៉ាងម៉េចបងបើឃើញគេផ្ញើហើយកុំផុសផុលឧបមាលុយកាក់ប្រាក់កាសក្តីអុយរបស់របរទូចធំតាំងពីនំតាំងពីចំណីតាំងពីស្លាតាំងពីបរិយរបស់ទូចធំក្តីមានគេផ្ញើអូទីហោតែមកវាក់ដូចជាគាត់ផ្ញើប្រាក់មកប្រាជួនណាផល្លាឯងមិនដឹងខ្លួនប៉ិនទុកងៃចិត្តខ្ញុំកាលណាញ៉ាលុយនឹងខ្ញុំប្រាប់៣ធម100 200ដុល្លារដល់ខ្ញុំចាយអស់ទៅវិញកាលណាចាស់ថាបញ្ញាស្មើបំណុលហើយអ្នកនឹងត្រូវទៅសងគេមិនស្រួលទេធ្លាក់អវិជ័យចាយរបស់គេនឹងធ្វើអីដូច្នេះពាក្យចាស់ទប់តទោះបីណានាក៏ដោយចុះកៃមិត្តភ័ក្តិបងប្អូនច្រើនអ្នកមិនទាប់បន្តបងគេផ្ញើហើយទោះស្រូវក៏យើងមិនឲ្យចាយវាប្រើប្រាស់អ្វីវាលែងតែមនុស្សនោះគេឲ្យផ្ទាល់លៃខ្លួនផល្លាប្រាយឈួនអើតែចាយហើយវាមិនសុខអីឧបមាថាយើងចាយអស់ខ្សែអស់ហាបើចាយកាលណាកុំអហិត្រូវសងគេជាថ្មីពាក្យនេះហើយអត្តន័យបានគេថាបញ្ញាស្មើបំណុលបើយើងមិនចាយយកទៅឲ្យគេត្រង់ត្រង់ទុកជាយើងអ្នកលះបង់គេហៅថាមានសុភមង្គលបើសិនជាយើងបញ្ញើគេហើយចាយវាយទៅវាជាបំណុល
បាច់ផ្ញើឬចងកាឬបុលជាពាក់បំណុលដែលអ្នកដើមផ្ញើរឿងនេះបើយើងត្រេះរិះពិចារណាពាក្យដូនតាឲ្យយើងចេះទប់ចិត្តយើងមានមេត្តាយើងមានអាណិតបើដូច្នេះកុំឲ្យវែងពេកព្រំផលាបញ្ញាស្មើបំណុលនឹងពាក្យអីចឹងតែយើងចាយគេខុសធម្មតាវាទៅជាបំណុលចងកាណៃណាទីទាវិញលើសក៏បានដែរអាយេយីអើល្មមស្ដាប់បានហើយពាក្យខ្មែរត្រៃហើយសើយទៅអីពូនាំអប្រៃនាំខ្មាស់គេគេមិនអោយសើយទីម៉េចក៏ផលាឯងសួរសំដីដល់ត្រៃហើយសើយគូតកុំរូតពេកផលាស្រីបើដល់ត្រៃហើយសើយទៅអីស្រីសើយទៅនាំទៅខ្មាស់គេបងឯងកំសោចលេងថាអេខ្ញុំនិយាយច្បាស់មិនមែនភូតពាក្យថាគូតនឹងពិបាកមើលនៅស្ងៀមក៏អត់អំពើរួចចៃពេលអើតំណេដល់ត្រៃហើយយើងប្រឹងរូតកុំសើយយាយគូតដាក់គេសើយនឹងវាមិនស្រួលទេនាំខ្មាស់ទៅលេខ្មាស់ដល់ត្រើយអើយ
នៃចំអែចំអន់ពាកគប់បីម៉េចកូនស្រីថាខ្ញុំច្រៀងលេងផល្លាពាកដូនតាខ្ញុំមិនបលំអើយតលឺសូពាកនឹងចំចំពាកចាស់មកខ្សិតទៅរៀបធេងចាស់លោកកៃផ្ដែផ្ដាំពីព្រោះមនុស្សយើងទុះចាស់ក្មេងនៅទឹះទីផ្សេងផ្សេងតែមានមិត្តភក្តិសម្លាញ់ខ្លៅមិត្តីពាកថាដល់ត្រើយសើយគូតនេះវាចេះទេដូចយើងដូចគេណានាដែលគេធ្វើគុណយើងខ្លាំងក្រៃឧបមាថាគេចំឡងទូកឬយើងមានជំងឺឈឺចាប់ពាកនេះវាស៊ីអត្តន័យចាស់ចាស់លោកនិទានស្ដីមិនឲ្យជន់ប្រុសស្រីថាដល់ត្រើយហើយសើយគូតទេពាក្យកៃនឹងបើយើងស្ដាប់មិនច្បាស់វាអក្រក់ណាស់ក៏ប៉ុន្តែល្អចាស់ស្ដីបន្តបន្តនេះខ្ញុំប្រាប់ឲ្យដឹងធឺធុនអ្នកដែលដល់ត្រើយហើយសើយគូតគេទុកជាមនុស្សរមិលគុណតែចេះទៅវិញហ្នឹងពីព្រោះពាក្យចាស់កាយជន់មុនធនណាដឹងគុណមិនចេះនិយាយយត់ពាក្យថាត្រើយវាទាល់តែមានស្ទឹងសមុទ្រទន្លេហើយបើយើងដល់ត្រើយហើយត្រូវដឹងគុណគេដែលគេជួយចំឡកយើងឲ្យផុតបានសេចក្តីថាមនុស្សម្នាក់ម្នាក់ត្រូវមានសតិសម្បជញ្ញៈពិតប្រាកដដល់ត្រើយហើយចេះអំណត់ចេះអូនចេះអត់ចេះសងគុណអ្នកដតីអានេះវាមិនខុសពេលដែលឈឺទៅយកដំរីបន់ដល់ជំងឺស្រន់យកពងមន់មួយមកថ្វាយអញ្ចឹងឯតើបានជាចាស់បរិយាយឲ្យយើងទាំងឡាយដឹងទាំងប្រុសស្រីព្រោះធម្មខោវាជាចោទធំបើមនុស្សមិនដឹងគុណអ្នកដតីដែលគេធ្វើប្រយោជន៍ឲ្យយើងទាំងប្រុសស្រីបែរទៅដល់ត្រើយកាលណាដល់ត្រើយនឹងដល់បានសុខបានសះបានជាសើយគូតដាក់គ្នាមិនល្អទេវាស៊ីសេចក្តីច្រើនណាស់អត្តន័យនឹងយើងកុំរិះរេប៉ុន្តែយើងចំណាំថាដល់ត្រើយកុំអោយសើយគូតពាក្យនឹងខ្ញុំរូតប្រៀបឧបមាបើគេធ្វើគុណនឹងយើងកាលណាគេជួយចម្លងអាយុសង្ខារមិនកាលដែលលំបាកនេះបដូរស្លាប់បដូររស់ចាខ្ញុំមិនបាច់ថាទៅដល់ត្រើយហើយកាលណាគឺថាយើងមិនដឹងអ្នកដតីដែលគេធ្វើគុណនឹងទុកជាសើយគូតដាក់ឲ្យគេហើយអ្នកណាចំឡងយើងឲ្យដល់ត្រើយជួយយកអសន្នទុកបីភ័យអ្នកដែលបានហូបផ្លែត្រូវនឹកដល់អ្នកដាំពាក្យកៃនេះសុភាយសិតអុជលំអិតនិទានស្ដីមនុស្សយើងតែភ្លេចគុណអ្នកដតីហៅទៅបរាជ័យមនុស្សមិនល្អដូច
ច្នេះបុរាណសុភាសិតខ្ញុំបកស្រាយជាមធ្យោបាយមួយឲ្យស្ដាប់បានអេវាស៊ីជម្រៅណាស់ពាក្យបុរាណហើយមានអត្ថន័យច្រើនជាខ្លឹមសារក៏ប៉ុន្តែខ្ញុំសំបកប៉ុណ្េះកៃសិនមិនអួតខ្លួនថាប៉ិនមានបញ្ញាឥឡូវប្រាប់ទៅព្រំផល្លាពាក្យខ្ញុំថានឹងស្ដាប់បានដែរឬអីអាយើយអើអេកអើអើសិតយកមកបកស្រាយកុំឲ្យវែងឆ្ងាយដល់ពេលវេលាចាបងដូនតាមីងមាចម្រៀងចុបៃឆ្លើយឆ្លកក្រែងមេត្តាឲ្យលឹះលោះអនុគ្រោះក្រែងវសៅមកផល្លាសួរមកបងបានឆ្លើយបានឆ្លងអស់សេចក្តីអញ្ចឹងប្រាជ្ញជូនសូមជូនពុទ្ធពរទាំង4ដល់រាជរាជការរាជរដ្ឋាភិបាលយទីស្នេហាគ្រប់គ្រងសុភមង្គលសិរីសួស្តីឲ្យបងប្អូនស្រូបទាញមកវិញយកសិលធម៌ពងខ្ពស់បវរខ្មែរទាំងប្រុសស្រីចេះអនុគ្រោះអត់អោនដល់គ្នានឹងគ្នាអ្នកដទៃ
ប្រទេសយើងងាយនឹងផុតភ័យគ្មានអ្វីធ្វើឲ្យកលាប់ទៀតបានណាសុខសួស្តីសុភមង្គលច្បាស់ជាមានដល់យើងទាំងឡាយញាតិមិត្តចិត្តឆ្ងាយស្ដាប់ចម្រៀងកែកំសាន្តសូមអោយបងប្អូនមានសតិសម្បជញ្ញៈចម្រើនអភិវឌ្ឍនៈកុំអោយខាតណាសូមស្រុកយើងឆ្លងដល់ត្រៃត្រានបានសុខសន្តិភាពដូចក្តីប្រាថ្នាហើយអើយសូមប្រតិបត្តិលាលោកយាយលោកតាលោកអ្នកនាងទើបបានស្ដាប់កំសាន្តជាមួយចម្រៀងចាប់ពេលឆ្លើយឆ្លងក្រោមចំណងជើងថាបញ្ញាស្មើបំណល់